មនុស្សយើងដែលចេះឲ្យសេចក្តីសុខដល់អ្នកដទៃតាមការលើកទឹកចិត្តឲ្យកម្លាំងចិត្តណាមិត្តភក្តិអីអីហ្នឹងណាតើយើងទៅជាវត្ថុស័ក្តិសិទ្ធិរបស់មិត្តភក្តិរបស់អ្នកដទៃហ្នឹងប៉ុណ្ណាដែលអាចឲ្យសម្រេចសេចក្តីសុខដល់អ្នកដទៃគឺណាយើងវាទៅជាកល្យាណមិត្តទេទៀតនឹងហើយសូម្បីតែអ្នករតីដឹងថាយើងសរសើរយើងលើកទឹកចិត្តនឹងហើយក៏ដោយប៉ុន្តែរឿងវាត្រូវវាត្រឹមត្រូវវាពិតប្រាកដមែនត្រង់ដូចសេចក្តីល្អរបស់អ្នករតីនោះវាមានមែនយើងមើលឃើញយើងសរសើរមែនណាអ្នករតីដឹងថាយើងសរសើរនឹងឯងប៉ុន្តែវាត្រឹមត្រូវកុំឲ្យអារឿងដែលត្រូវទាំងប្រមាណហើយយើងមើលអត់ឃើញហើយទៅរំលឹកដល់តែមែនតែនទៅអាមិនមែនជាកំហុសអីអីហ្នឹងក៏ត្រឹមតែឮតមកអាពាក្យសម្ដីមុនដំបូងគេថាប្រហែលហើយដល់អ្នកនិយាយបន្តមកវាបាត់ប្រហែលទៅវាទៅជាអ្នកទី3ហ្នឹងមែនតែនទៅអីចឹងទៅហើយយើងក៏ចូលចិត្តនិយាយរឿងមិនល្អរបស់អ្នកអតីហ្នឹងដឹងខ្លួនទេដឹងថាមានអ៊ីសានៅក្នុងចិត្តសន្តានរបស់យើងហ្នឹងទេឬក៏វាមានជាអកុសលប្រភេទណាដែលយើងចូលចិត្តនិយាយរឿងមិនល្អវាយបំបាក់ទឹកចិត្តរបស់អ្នកអតីនឹងឯងតែយើងមិនគូឲ្យទុកឲ្យទោសឲ្យភ័យដល់អ្នករតីរឿងអីទេត្រូវតែមានមេត្តាករុណាព្រោះគ្រប់គ្នាអត់មានអ្នកណាបង្កើតគេលេសឲ្យខ្លួនឯងទេទោះជាអ្នកនោះឯងខុសពិតក៏ដោយយើងមានបំណងល្អយើងនឹងជួយដល់អ្នករតីនឹងឯងតែជាការជួយឲ្យសម្រេចប្រយោជន៍ពិតកណានឹងឯងដែលយើងមេត្តាករុណាអណិតដល់អ្នករតីចឹងគឺពុទ្ធបរិស័ទយើងអប់រំចម្រើនមេត្តាសន្តោសប្រោសប្រណីអធិស្ស្រ័យឲ្យអភ័យទៅមនុស្សយើងដែលល្អដោយទឹកចិត្តនឹងហើយចឹងមិនមែនយករូបរាងកាយជាប្រមាណទេយកទឹកចិត្តដែលល្អចឹងកណាមិនឈ្នួតហួតហែងឡើយនឹងឯងហើយដែលស្អាតគឺស្អាត